ចិញ្ចៀននេះធ្វើពីត្បូងមរកតធម្មជាតិមកពីអាហ្វ្រិកខាងត្បូងហើយវារាងជាដំណក់ទឹកដែលពីសង្កលិហៅថា oval cut ហើយមានទំហំ5លីគុណនឹង3លីហើយក្រៅពីនេះចិញ្ចៀននេះគឺមានត្បូង balsic ដែលជា emerald cut នៅតាមតងចិញ្ចៀនត្បូងមរកតធម្មជាតិយើងអាចសម្គាល់ដោយសារតែយើងអាចមើលនៅចន្ទះបាននៅពេលយើងលើកត្បូងឲ្យត្រូវលឺនឹងឃើញមានសារ៉ាយនេះមានលក្ខណៈដូចជាសាដាំងគឺសួនច្បារភាសាបារាំងបកថាសួនច្បារហើយម្យ៉ាងទៀតត្បូងមរកតនៅក្នុងត្បូងគឺមិនមានលក្ខណៈប្រពេចដែលថាដូចជាកញ្ចក់នោះទេនៅក្នុងត្បូងគឺមានលក្ខណៈជាសារ៉ាយនេះតែម្ដងហើយក្រៅពីនេះវាអត់មានចរណៃទេហើយបើជាមួយនឹង UV ក៏វាអត់មានពន្លឺដែរហើយកម្រិតរឹងរបស់វាគឺទាបជាងកន្ទុំនិងកណ្ដៀងប្រហែលតែពី6ទៅ7ទៀនត្បូងមរកតលក្ខណៈធម្មជាតិរបស់វាគឺសំខាន់គឺសាដាំងនឹងតែម្ដង